ការិយាល័យ BLO ព្រំខេតប៉ៃលិនទទួលបានឧបករណ៍សម្ភារៈចំនួន9មុខពីគម្រោង Border Management Program ដែលជាជំនួយរបស់អង្គការ UNODC បន្ទាប់ពីទទួលបានការចងអលបង្ហាញពីឯកឧត្តមអពានិរដ្ឋមន្ត្រីកែកម្ច័ន ប្រធានអញ្ញាធម៌ជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀននាលថ្ងៃទី10ខែកុម្ភៈឆ្នាំ2021ក្រមការងាររបស់អគ្គលេខាធិការដ្ឋានអញ្ញាធម៌ជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនដែលដឹកនាំដោយលោកជំទាវឧត្តមសេនីយ៍ឯកជ័យបុផាអគ្គលេខាធិការរងនៃអគ្គលេខាធិការដ្ឋាននៃអញ្ញាធម៌ជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀននិងជាគណៈកម្មាធិការត្រួតពិនិត្យគ្រឿងញៀនខេត្តបានបើកកិច្ចប្រជុំស្តីពីបច្ចុប្បន្នភាពការអនុវត្តយន្តការការិយាល័យតំណាក់តំណងប្រំ ដែល BLO នឹងបានប្រគល់ទតួលឧបករណ៍សម្ភារចំនួន9មុខរួមមានគុំជ្រើលត់ទឹកចំនួន2គ្រឿងម៉ាស៊ីន printer ចំនួន1គ្រឿងកៅអីយន្តចំនួន1ម៉ាស៊ីនថត video ចំនួន1គ្រឿងតុកការិយាល័យចំនួន1ឈុតកៅអីការិយាល័យចំនួន1ឈុតទូឯកសារចំនួន1តុកប្រជុំចំនួន1និងម៉ូតូចំនួន1គ្រឿងដែលជាជំនួយរបស់អង្គការ UNODC តាមរយៈគម្រោង Border Management Program ជូនដល់ការិយាល័យ BLO ព្រំខេត្តបៃលិនផងដែរបន្ទាប់ពីបានស្ដាប់នៅរបាយការណ៍របស់តំណាងការិយាល័យ BLO ខេត្តបៃលិនរួចមកលោកជំទាវឧត្តមសណីឯកជ័យបុផាបានដឹកនាំកិច្ចប្រជុំពិភាក្សានិងមានប្រសាសន៍ពោលនាំការអរគុណពីថ្នាក់ដឹកនាំអាជ្ញាធរជាតិដែលគណៈកម្មាធិការត្រួតពិនិត្យក្រឹងញៀនខេត្តបៃលិន ដែលកំណងមកបានចូលរួមអនុវត្តយ៉ាងសកម្មនៅផ្នែកការពហុវិស័យរបស់អាញាធរជាតិនិងផ្នែកការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់របស់រាជរដ្ឋាភិបាលតាំងពីលើកទី1រហូតដល់បច្ចុប្បន្នលោកចំទៀវឧត្តមសណីឯកបានមានប្រសាសលើកឡើងថាការផ្តល់ចំណួយជាសម្ភារៈនេះពេលនេះគឺជាសក្ខីភាពនៃការចូលរួមចំណែកឆ្លើយតបយ៉ាងសមស្របនិងតួនាទីវិលីា ទៅនឹងយុទ្ធសាសអរបរិជរដ្ឋភិបាលនិងដំណើរការរបស់ប្រទេសកម្ពុជានៅក្នុងការកាត់បន្ថយនិងការលុបបំបាត់បញ្ហាគ្រឹងងៀនខុសច្បាប់លោកជំទាវឧត្តមសេនីយ៍ឯកជ័យបុផាបានមានប្រសាសន៍បញ្ជាក់ថាបច្ចុប្បន្នគ្រឹងងៀនកំពុងคลាយជាបញ្ហាដ៏គ្រោះថ្នាក់ដែលបាននឹងកំពុងគំរាមកំហែងដល់អាយុជីវិតមនុស្សជាតិសង្គមសេដ្ឋកិច្ចនិងការអភិវឌ្ឍរបស់ប្រទេសជាតិនីមួយៗក៏ដូចជានៅក្នុងតំបន់និងទូទាំងពិភពលោកទាំងមូល សូមបញ្ជាក់ថាអង្គការសហប្រជាជាតិ UNODC ប្រចាំនៅកម្ពុជា ក្រុមកិច្ចសហការជាមួយនឹងអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនបានអនុវត្តនៅគម្រោងនានាដោយបានចូលរួមអនុវត្តទៅតាមច្បាប់នៅក្នុងប្រទេសនិងមហាអនុតំបន់ទន្លេមេគង្គដើម្បីចូលរួមកាត់បន្ថយហានិភ័យផ្សេងៗនៅក្នុងតំបន់ជាពិសេសបានចូលរួមសហការនៅក្នុងប្រទេសកម្ពុជាដោយគម្រោងបានពិនិត្យនិងត្រួតពិនិត្យតាមតំបន់ព្រំដែននិងដោយបានចោះអនុសរណៈនៃការយកយល់គ្នានៅក្នុងតំបន់